សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី11ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសុពេជ្ជិន្ដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ដើមនាងស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះលោកប្រធានាធិបតីត្រាំបានថ្លែងថាសម្ព័ន្ធភាពរវាងអាមេរិកនិងជប៉ុនគឺជាមូលដ្ឋានសន្តិភាពនៅក្នុងតំបន់អាស៊ីបូព៌ាលោកថមប្រៃសដែលប្រឆាំងនឹងកម្មវិធីអូបាម៉ាខែនោះបានស្បត់ចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលរបស់អាមេរិកមន្ត្រីបញ្ជាការអាមេរិកបានព្យាយាមសម្រាលស្ថានភាពចំពោះបាតុភូតដែលយន្តហោះអាមេរិកនិងចិនស្ទើរតែប៉ះទង្គិចគ្នានៅសមុទ្រចិនខាងត្បូងនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីក្រុមអ្នកឃ្លាំមើលថ្លែងថាស្ថានភាពសិទ្ធិមនុស្សនិងនយោបាយនៅកម្ពុជាកាន់តែអាក្រក់ឡើងហើយនឹងសេចក្តីរាយការណ៍អំពីក្រុមអ្នកការទូតនាំគ្នារើសសម្រាមនៅតាមឆ្នេរសមុទ្រម៉ៃអាមីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងស្រីលក្ខណាសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីពេជ្ជិន្ដាលោកប្រធានាធិបតី Donald Trump បានថ្លែងការពីថ្ងៃសុក្រថាចំណងមិត្តភាពរវាងអាមេរិកនិងជប៉ុនគឺស៊ីជម្រៅខ្លាំងណាស់ហើយលោកបានប្រកាសថាសម្ព័ន្ធមិត្តរវាងប្រទេសទាំងពីរគឺជាមូលដ្ឋានគ្រឹះសន្តិភាពនៅក្នុងតំបន់អាស៊ីបូព៌ាលោក Trump បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅឯសន្និសីទសារព័ត៌មានជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe ថាយើងប្រាជ្ញាថានឹងការពារសន្តិសុខជប៉ុននិងតំបន់ទាំងអស់ក្រោមរដ្ឋបាលគ្រប់គ្រងរបស់យើងហើយប្រាជ្ញាថានឹងពង្រឹងសម្ព័ន្ធមិត្តដ៏សំខាន់របស់យើងបន្ថែមទៀតលោក Abe បានថ្លែងថាលោកនិងលោក Trump បានសម្រេចកិច្ចព្រមព្រៀងនៃក្រុងការថ្មីមួយដែលពិភាក្សាអំពីសេដ្ឋកិច្ចហើយកិច្ចព្រមព្រៀងដៃគូឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកក៏ជាប្រធានបទមួយនៅក្នុងកិច្ចពិភាក្សានេះផងដែរលោក Trump បានថ្លែងថាទំនាក់ទំនងពាណិជ្ជកម្មណាក៏ដោយរវាងប្រទេសទាំងពីរត្រូវតែប្រកបដោយសេរីយុត្តិធម៌និងផ្ដល់ផលប្រយោជន៍ទៅវិញទៅមកជប៉ុនមានការព្រួយបារម្ភទៅលើផលប៉ះពាល់នៃការសម្រេចចិត្តរបស់លោក Trump ទៅលើតំបន់អាស៊ីនៅពេលដែលលោកសម្រេចចិត្តដកខ្លួនចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP ហើយលោកក៏ព្រួយបារម្ភទៅលើយុទ្ធសាស្ត្រ American First ឬក៏ការដាក់អាមេរិកកាំងជាអាទិភាពរបស់លោក Trump ផងដែរលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និងលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe បានចាប់ផ្ដើមកិច្ចពិភាក្សារយៈពេល2ថ្ងៃកាលពីថ្ងៃសុក្រម្សិលមិញនេះដែលបានផ្ដល់ឱកាសដល់មេដឹកនាំទាំងពីររូបក្នុងការបង្កើតកិច្ចព្រមព្រៀងការពារសន្តិសុខដ៏យូរអង្វែងនិងការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរលោក Trump និងលោក Abe បានធ្វើកិច្ចពិភាក្សាជាមួយគ្នានៅក្នុងការិយាល័យប្រធានាធិបតីឬហៅថា Oval Office កាលពីព្រឹកថ្ងៃសុក្រក្រោយមានសន្និសីទសារព័ត៌មាននៅពាក់កណ្ដាលថ្ងៃត្រង់រួចមកមេដឹកនាំទាំងពីរក្រោយមកនឹងធ្វើដំណើរទៅកាន់ទីក្រុង Palm Beach រដ្ឋ Floridaដើម្បីស្នាក់នៅវិមាន Mar-a-Lago របស់លោក Trump នៅចុងសប្តាហ៍នេះវានឹងក្លាយជាពេលវេលាដ៏យូរបំផុតសម្រាប់លោក Trump ក្នុងការចំណាយពេលជាមួយនឹងមេដឹកនាំបរទេសចាប់តាំងពីលោកចូលកាន់តំណែងជាប្រធានាធិបតីកាលពីថ្ងៃទី20ខែមករាមកវានឹងក្លាយជាកិច្ចប្រជុំលើកទី2ដែលលោក Trump បានជួបជាមួយនឹងសម្ព័ន្ធមិត្តដ៏សំខាន់របស់ខ្លួនដោយផ្ទាល់បន្ទាប់ពីលោកបានជួបជាមួយនឹងលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស Theresa May កាលពី2សប្តាហ៍មុនអ្នកនាំពាក្យសេដ្ឋវិមានលោក Sean Spicer បានថ្លែងថាខ្ញុំគិតថាលោកប្រធានាធិបតីពិតជារីករាយដែលបានជួបជាមួយលោក Abe ហើយលោកមិនត្រឹមតែចង់ស្គាល់ពីលោក Abe ឲ្យបានច្រើនជាងមុននោះទេលោកថែមទាំងចង់បង្កើនទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងជាងមុនទៅទៀតលោក Trump ស្គាល់ពីសារៈសំខាន់នៃតំបន់នោះដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានជ្រើសរើសឲ្យចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលអាមេរិកនោះបានស្បត់ចូលកាន់តំណែងជាផ្លូវការនៅថ្ងៃសុក្រនេះដោយលោកអនុប្រធានាធិបតី Mike Pence នៅឯសេតវិមានការស្បត់ចូលកាន់តំណែងនេះរៀបចំធ្វើឡើងប្រហែលម៉ោងក្រោយពេលដែលព្រឹទ្ធសភាអាមេរិកបានបោះឆ្នោត52ទល់នឹង47សំឡេងដើម្បីតែងតាំងលោក Tom Fries មកពីគណៈបក្សសាធារណរដ្ឋឲ្យចូលកាន់តំណែងថ្មីជារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោក Fries គឺជាសមាជិកសភាដែលធ្លាប់ជាយុទ្ធជនមួយរូបមកពីរដ្ឋ Georgia និងជាពេទ្យវះកាត់ផ្នែកឆ្អឹងដែលលោកគឺជាអ្នកដែលប្រឆាំងនឹងកម្មវិធីធានារ៉ាប់រងសុខភាព Affordable Care Act ឬដែលគេស្គាល់ថាជា Obamacare នោះ
មានដឹកនាំសម្លេងភាគច្រើននៅក្នុងព្រឹត្តិការណ៍លោកមីឆមាខនលដែលជាសមាជិកខាងគណៈបក្សសាធារណរដ្ឋមកពីរដ្ឋខេនតាគីបានថ្លែងថាលោកថមហ្វ្រៃសនឹងជួយនាំមកនូវស្ថិរភាពនៅក្នុងទីផ្សារសុខាភិបាលដែលកម្មវិធីធានារ៉ាប់រងសុខភាពអូបាម៉ាឃែរបានបង្កការខូចខាតដល់នោះក្នុងនាមជារដ្ឋមន្ត្រីក្រសួងសុខាភិបាលថ្មីលោកហ្វ្រៃសតែមានអាយុ60ឆ្នាំនឹងដឹកនាំយុទ្ធនាការដើម្បីលុបចោលច្បាប់ធានារ៉ាប់រងសុខភាពដែលអ
ែស្ទើរតែប៉ះទង្គិចគ្នារវាងយន្តហោះយោធារបស់អាមេរិកនិងចិននៅសមុទ្រចិនខាងត្បូងអ្នកនាំពាក្យមន្ទីរបញ្ចកោណលោក Jeff Davis កាលពីថ្ងៃសុក្របានថ្លែងថាយើងមិនឃើញមានភស្តុតាងណាមួយបញ្ជាក់ថាស្ថានភាពនោះបង្កឡើងដោយចេតនានោះទេលោកបានហៅឧបទ្វេហេតុនោះថាបានកើតឡើងតែម្ដងប៉ុណ្ណោះយោងតាមក្រុមមន្ត្រីសហរដ្ឋអាមេរិកក្នុងឡុងពេលឧបទ្វេហេតុកាលពីថ្ងៃពុធយន្តហោះ KJ-200 របស់ចិនបានហោះកាត់ក្នុងរយៈចម្ងាយប្រមាណ200ម៉ែត្រមុខយន្តហោះចម្បាំង P-3 របស់អាមេរិកដែលកំពុងបំពេញបេសកកម្មធម្មតាមួយនៅលើដែនអាកាសអន្តរជាតិក្បែរតំបន់ Scarborough Shoal ដែលស្ថិតនៅចន្លោះចិននិងហ្វីលីពីនជាលទ្ធផលយន្តហោះ P-3 ត្រូវបានបង្ខំឲ្យបត់មកវិញមួយរំពេចលោក Davis បានថ្លែងថាយន្តហោះទាំងពីរមានទំនាក់ទំនងតាមវិទ្យុដោយធម្មតាក្រោយឧបទ្វេហេតុនោះដែលលោកបានពណ៌នាការនោះថាជាការតាក់ទងគ្នាប្រកបដោយវិជ្ជាជីវៈមួយលោក Michael Flynn ទីប្រឹក្សាសន្តិសុខជាតិត្រូវបានគេរាយការណ៍មកថាបានពិភាក្សាជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅសហរដ្ឋអាមេរិកអំពីទនកម្មរបស់អាមេរិកប្រឆាំងនឹងរុស្ស៊ីបើទោះបីជាមានការបដិសេធពីសំណាក់រដ្ឋបាលលោក Trump ក្នុងការពិភាក្សាទៅលើបញ្ហានេះក៏ដោយក្តីនេះបយងតាមសេចក្តីរាយការណ៍ព័ត៌មានរបស់កាសែត Washington Post និងកាសែត New York Times មន្ត្រីនាពេលបច្ចុប្បន្ននិងអតីតដែលមិនតែសុំមិនបញ្ចេញឈ្មោះចំនួន9នាក់បានប្រាប់កាសែត Washington Post ថាលោក Flynn និងលោកឯកអគ្គរដ្ឋទូតរុស្ស៊ី Sergey Kislyak បានពិភាក្សាយ៉ាងច្បាស់អំពីទនកម្មដែលអាមេរិកដាក់ទៅលើរុស្ស៊ីដោយរដ្ឋបាលលោក Obama ក្រោយមានរឿងអាស្រូវលួចចូលការបោះឆ្នោតរបស់អាមេរិកការហៅទូរស័ព្ទនេះធ្វើឡើងស្របពេលដែលរដ្ឋបាលលោក Obama ក្រុងនឹងដាក់ទនកម្មដែលបានបង្កឲ្យក្រមមន្ត្រីស៊ើបការសម្ងាត់របស់អាមេរិកមានបន្ទើសង្ស័យនឹងបើការស៊ើបអង្កេតទៅលើរឿងនេះលោក Flynn កាលពីថ្ងៃពុធបានឆ្លើយបដិសេធទៅកាន់កាសែត Washington Post ថាលោកមិនបានពិភាក្សាអំពីការដាក់ទណ្ឌកម្មជាមួយនឹងលោកអាយកៈរដ្ឋទូត Kislyak នោះទេប៉ុន្តែកាលពីថ្ងៃប្រហ័សលោកបានដកពាក្យសម្ដីរបស់លោកតែលោកបានប្រាប់កាសែត Washington Post តាមរយៈអ្នកនាំពាក្យមួយរូបថាគណៈពេលដែលលោកមិនចាំថាលោកបានពិភាក្សាអំពីការដាក់ទណ្ឌកម្មនោះក៏មិនប្រកាសថាលោកមិនបានលើកឡើងពីបញ្ហានេះនោះទេលោកអនុប្រធានាធិបតី Mike Pence ក៏បានបដិសេធថាការសន្ទនានេះមិនបានកើតមានឡើងនោះទេនៅពេលដែលលោកធ្វើបទសម្ភាសជាមួយនឹងសារព័ត៌មាន CBS ដោយលោកបានហៅថាជាពាក្យចចាមអារ៉ាមដ៏ចម្លែកមួយដែលនៅតែវល់វល់ជុំវិញបក្ខភាពរបស់លោក Trump នាវាចម្បាំងរបស់ទូគីនិងក្រិចថ្មីៗនេះបានប្រឈមមុខដាក់គ្នានៅសមុទ្រអ៊ីជៀនក្បែរតំបន់ចំនួនដែលបានបង្កឲ្យមានសង្គ្រាមរវាងប្រទេសទាំងពីរកាលពីឆ្នាំ1996បញ្ហានេះបានកើតឡើងសំដៅបញ្ហានេះបានកើតមានឡើងនាពេលថ្មីៗនេះក្រោយពេលដែលនាវាកងទ័ពជើងទឹករបស់ទូគីមួយគ្រឿងដែលដឹកលោកឧត្តមសេនីយ៍ហ៊ូលូស៊ីអាកាទៅកាន់តំបន់នោះដែលបានបង្កឲ្យក្រិចបញ្ជូនកប៉ាល់ដើម្បីតាមដានកប៉ាល់របស់ទូគីរដ្ឋាភិបាលក្រិចបានចាត់ប្រកាន់យន្តហោះចម្បាំងទូគីថាបានបំពានដែនអាកាសរហូតដល់ទៅ138ដងក្នុងរយៈពេលមួយថ្ងៃដែលជាកំណត់ត្រាមិនធ្លាប់មានពីមុនមកនោះទេក្រោយពីសមាជិកព្រឹទ្ធសភាអាមេរិកមួយក្រុមបានផ្ញើលិខិតមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពីបញ្ហាសិទ្ធិមនុស្សក្រុមអ្នកតាមដានការវិវត្តក្នុងប្រទេសកម្ពុជាមើលឃើញថាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះកាន់តែមានសភាពធ្លាក់ដណ្ដាបកាន់តែខ្លាំងឡើងលោកសាយមូនីនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅក្នុងខែនេះឆ្នាំមុនសមាជិកព្រឹទ្ធសភាអាមេរិកកាំងចំនួន7រូបមកពីគណៈបកប្រជាធិបតេយ្យបានសរសេរលិខិតចំហដល់កម្រមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបង្ហាញពីការព្រួយបារម្ភនិងការរំខានចិត្តរបស់ពួកគេទាក់ទងនឹងបញ្ហារំលោភសិទ្ធិមនុស្សនិងការរំលោភបំពានយកដីធ្លីប្រជាពលរដ្ឋហើយនឹងការយាយីសកម្មជនសិទ្ធិមនុស្សនិងបកប្រឆាំងក្នុងប្រទេសកម្ពុជាមួយឆ្នាំក្រោយមកក្រុមអ្នកតាមដានការវិវត្តសង្គមនិងនយោបាយក្នុងប្រទេសកម្ពុជាមើលឃើញថាស្ថានភាពដែលបានលើកឡើងនៅក្នុងលិខិតរបស់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកនោះកាន់តែមានសភាពដុនដាបកាន់តែខ្លាំងជាងមុន
លោកយឿងសុធារាមន្ត្រីផ្នែកច្បាប់នៃអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលមានប្រសាសន៍នៅក្នុងបទសម្ភាសន៍ជាមួយ VOA កាលពីថ្ងៃអង្គារថាលោកមើលឃើញថារដ្ឋាភិបាលកម្ពុជាមិនបានធ្វើកំណែទម្រង់បានច្រើនទៅតាមការស្នើឡើងរបស់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកនោះទេក្នុងរយៈពេលមួយឆ្នាំមកនេះការលើកស្នើរបស់ព្រឹទ្ធសមាជិកអាមេរិកគឺថារដ្ឋាភិបាលមិនទាន់ធ្វើមានបានបំពេញអ្វីជាដំណឹងខ្លួនទេការស្នើលើករបស់ស្អោយើងឃើញថាវាស្នើការទៅសាលប៉ុន្តែសម្រាប់ស្ថានភាពនយោបាយឬក៏បរិយាកាសនយោបាយនេះវាកាន់តែអាប់អួរទៅអាប់អួរទៅជាពិសេសរយៈពេលសល់ប្រមាណខែមុនការបោះឆ្នោតនេះគឺថាបរិយាកាសនយោបាយកាន់តែធ្ងន់ធ្ងរឡើងកាន់តែធ្ងន់ធ្ងរឡើងសមាជិកព្រឹទ្ធសភាអាមេរិកទាំង7រូបនេះបានរៀបរាប់នៅក្នុងលិខិតរបស់ពួកគេចុះថ្ងៃទី11ខែកុម្ភៈឆ្នាំ2016នោះថាក្នុងនាមពួកគេជាមិត្តភក្តិរបស់កម្ពុជាពួកគេមានការរំខានចិត្តដោយសារការកើនឡើងនៃភាពវឹកវរខាងសង្គមនិងនយោបាយនៅក្នុងប្រទេសកម្ពុជាជាពិសេសដោយសារមានរបាយការណ៍ជាច្រើនដែលបង្ហាញថារដ្ឋាភិបាលរបស់លោកហ៊ុនសែនបន្តប្រកែកមិនព្រមធ្វើតាមការទាមទារដ៏សមហេតុផលរបស់ប្រជាពលរដ្ឋខ្មែរដែលចង់បានប្រទេសកម្ពុជាមួយដែលមានលក្ខណៈប្រជាធិបតេយ្យត្រឹមត្រូវនិងមានតម្លាភាពជាងនេះលោកព្រៀបកុលនាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាថ្លែងប្រាប់ VOA កាលពីថ្ងៃអង្គារដែរថាលោកក៏សង្កេតឃើញហាក់ដូចជាមិនមានការផ្លាស់ប្ដូរច្រើនទេក្នុងរយៈពេលមួយឆ្នាំមកនេះក្នុងចំណោមបញ្ហាធំៗដូចជាការរំលោភយកដីធ្លីនិងការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សនិងមន្ត្រីបកប្រឆាំងជាច្រើនរូបដែលរួមទាំងពលរដ្ឋអាមេរិកកាំងផងដោយដែលក្រុមសមាជិកព្រឹទ្ធសភាអាមេរិកកាំងបានបង្ហាញការព្រួយបារម្ភនៅក្នុងលិខិតរបស់ពួកគេនោះស្រាប់យើងមើលទៅលើបញ្ហាធំៗទាំងនេះទៅខ្ញុំមើលឃើញថាក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះហាក់ដូចជាមិនឃើញអរិយាប័ត្រណាមួយដែលកម្ពុជាបានធ្វើបង្ហាញថារៀបចំខ្លួនឆ្លើយតបឬក៏ធ្វើអបសារឡើងនៅស្ថានភាពតាមការសំណូមពរនៃក្រុមសមាជិករបស់សារដាទៅទៀតក្រុមសមាជិកព្រឹទ្ធសភាអាមេរិកទាំង7រូបនេះរួមមានលោក Christopher Murphy និងលោក Richard Blumenthal មកពីរដ្ឋ Connecticutអ្នកស្រី Amy Globuchar និងលោក Al Franken មកពីរដ្ឋ Minnesota អ្នកស្រី Maria Canwell មកពីរដ្ឋ Washington លោក Sheldon Whitehouse មកពីរដ្ឋ Rhode Island និងលោកស្រី Elizabeth Warren មកពីរដ្ឋ Massachusetts ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកដែលសុទ្ធតែមកពីគណៈបកប្រជាធិបតេយ្យដូចគ្នានេះបានលើកឡើងនៅពេលនោះថាពួកគេនៅតែមានសង្ឃឹមថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែននឹងគោរពឆន្ទៈប្រជាពលរដ្ឋខ្មែរនឹងអនុញ្ញាតឲ្យតំណាងរាជគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងអនុវត្តអាណត្តិរបស់ពួកគេតាមបែបប្រជាធិបតេយ្យដោយគ្មានការភ័យខ្លាចឬការបំផិតបំភ័យណាមួយឡើយក្រុមសមាជិកព្រឹទ្ធសភាអាមេរិកទាំងនេះក៏បានបន្ថែមនៅក្នុងលិខិតរបស់ពួកគេទៀតថាពួកគេគាំទ្រសមាជិករដ្ឋសភាអាមេរិកដែលបានអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនអនុញ្ញាតឲ្យតំណាងរាជបកប្រឆាំងទាំងអស់អាចវិលត្រឡប់ចូលក្នុងប្រទេសកម្ពុជាវិញដោយឥតភ័យខ្លាចការចាប់ខ្លួនឬការកាត់ទោសណាមួយហើយឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ចប់ការយាយីនិងការបំផិតបំភ័យសកម្មជនសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាផងដែរការសរសេរលិខិតរបស់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកនេះបានធ្វើឡើងបន្ទាប់ពីសមាជិកសភា2រូបខាងគណៈបក្សសង្គ្រោះជាតិបានរងការវាយដំយ៉ាងដំណំពីសំណាក់ក្រុមអ្នកគាំទ្រគណៈបក្សប្រជាជនកម្ពុជានៅខាងក្រៅបរិវេណរដ្ឋសភាជាតិកម្ពុជាកាលពីខែតុលាឆ្នាំ2015លិខិតនោះក៏បានផ្ញើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលដែលលោកធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅតំបន់រមណីយដ្ឋានសានីឡែនក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកកាលពីថ្ងៃទី15និងទី16ខែកុម្ភៈឆ្នាំ2016ដោយស្រង់របាយការណ៍របស់សហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សក្រុមសមាជិកព្រឹទ្ធសភាអាមេរិកទាំង7រូបនេះក៏បានអះអាងដែរថាពួកគេមានការរំខានចិត្តដែលក្រុមហ៊ុនជាច្រើនទាំងនៅក្នុងស្រុកទាំងក្រៅស្រុកនិងបុគ្គលមួយចំនួនដែលមានទំនាក់ទំនងជាមួយរដ្ឋាភិបាលកម្ពុជាបានកាន់កាប់ផ្ទៃដីយ៉ាងច្រើនក្នុងប្រទេសកម្ពុជានេះក្រុមសមាជិកព្រឹទ្ធសភាអាមេរិកទាំងនេះអះអាងថាការនេះបានបង្កឲ្យមានផលប៉ះពាល់ជាអវិជ្ជមានដល់ប្រជាពលរដ្ឋប្រមាណ83ម៉ឺននាក់ដោយធ្វើឲ្យពួកគេកាន់តែក្រីក្រនិងធ្វើឲ្យសង្គមកាន់តែមានអស្ថិរភាពខណៈដែលបុគ្គលមួយចំនួនតូចកាន់តែមានបានឡើងក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះលោកកឹមសុខអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមនិងនយោបាយនៅកម្ពុជាមានប្រសាសន៍ប្រាប់ VOA ថាលោកសង្កេតឃើញថាជាជាងពិចារណាទៅលើអ្វីដែលក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានលើកឡើងក្នុងលិខិតរបស់ពួកគេនោះគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាធ្វើផ្គើនឹងខ្លឹមសារនៃលិខិតនោះទៅវិញវាដូចជានយោបាយដែលមិនមែនយកលិខិតរបស់សមាជិកព្រឹទ្ធសភាទាំង7រូបរបស់អាមេរិកទៅពិចារណាទេប៉ុន្តែធ្វើផ្គើទៅទៀតធ្វើផ្គើដោយបង្កើតបញ្ហាកាន់តែខ្លាំងហ
hay rieng thom bophot kư hak doy chi kampong te riep chom khluon tei bonto phlom amnat nei mun ka bo chnaot ri dau robiet na muoy dau namen kriem khluon tei prakut bocheng nei ka bo chnaot te អ្នកខ្លាមមើលវ័យ36ឆ្នាំដែលជាអតីតគ្រូបង្រៀនហើយបច្ចុប្បន្នរស់នៅក្នុងទីក្រុងភ្នំពេញរូបនេះដែលទើបនឹងលេចមុខឡើងក្រោយពីមានការបាញ់សម្លាប់អ្នកវិភាគបញ្ហាសង្គមនិងនយោបាយដ៏លេចធ្លោម្នាក់គឺលោកបណ្ឌិតកែមលីកាលពីខែកក្កដាឆ្នាំមុននោះបន្តថាជាជាងអនុញ្ញាតឲ្យតំណាងរាស្ត្រគណបកប្រឆាំងអនុវត្តសិទ្ធិនយោបាយរបស់ពួកគេដោយអត់មានការបំផិតបំភ័យទៅតាមអ្វីដែលក្រុមសមាជិកប្រសិទ្ធិអាមេរិកកាំងបានរំពឹងនោះគណៈបកកាន់អំណាចបែរជាកាន់តែរឹតបន្តឹងនិងបំបិទសិទ្ធិសេរីភាពរបស់បកប្រឆាំងមិនឲ្យចូលរួមនៅក្នុងការប្រកួតប្រជែងនយោបាយដោយស្មារតីទៅទៀតគឺក្នុងរបបមួយដែលគេមានកម្រិតក្នុងទិសដៅនៃការចង់រំលាយគណៈបកប្រឆាំងទៅទៀតនៅពេលដែលគេមើលឃើញថាការប្រកួតប្រជែងដោយសម្លឹកឆ្នោតប្រជារាស្ត្រហ្នឹងអាចនឹងមិនបានផលដល់ការបន្តអំណាចរបស់គេប្រទេសកម្ពុជាក្រុងនឹងបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4របស់ខ្លួននៅខែមិថុនាឆ្នាំ2017នេះនឹងរៀបចំបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6នៅឆ្នាំ2018លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ VOA កាលពីថ្ងៃអង្គារថាកម្ពុជាជារដ្ឋអធិបតេយ្យមួយដែលមិនមែនចេះតែអនុវត្តតាមការចង់បានឬទាមទាររបស់បរទេសណាមួយនោះទេប្រទេសជាតិជាកម្ពុជាជារដ្ឋឯករាជ្យនិងមានអធិបតេយ្យអ្វីដែលមិនមែនស្ថិតនៅក្នុងសមត្ថកិច្ចនៃអធិបតេយ្យរបស់ជាតិទេអានឹងមិនអាចអនុវត្តតាមបានទេមិនមែនអ្នកក្រៅចេះតែសេវកម្មអតីតទៀតបានទេលោកបន្តថាគណៈបកកណ្ដាលអំណាចក៏មិនបានបំបិទសិទ្ធិនយោបាយរបស់បកប្រឆាំងមិនឲ្យចូលរួមក្នុងការប្រកួតប្រជែងនយោបាយដោយស្មារតីគ្នាដោយការលើកឡើងរបស់អ្នករិះគន់នោះដែរគណៈបកប្រជាជនមិនមានចេតនាណាមួយទុកស្កាត់ឬជារឿងមិនឲ្យសមន្ស៊ីចូលប្រកួតប្រជែងក្នុងការបោះឆ្នោតទេក៏ប៉ុន្តែប្រសាទគាត់អន់នឹងសារក្រមសារពររបស់តុលាការអានឹងគាត់មិនមានសុខសុខខ្លួនឯងអញ្ចឹងទេគាត់បតូនអត់ទេប៉ុន្តែលោកសុកអេសានមិនបានបញ្ជាក់ឲ្យចំថាតើរដ្ឋាភិបាលកម្ពុជានឹងហ៊ានដកបំរាមដែលបានហាមមេដឹកនាំគណៈបកប្រឆាំងរូបនេះមិនឲ្យចូលស្រុកវិញនោះទេឆ្លើយតបទៅនឹងការលើកឡើងរបស់ក្រុមសមាជិកប្រសិទ្ធិអាមេរិកាំងដែលបានស្រង់របាយការណ៍អង្គការសិទ្ធិមនុស្សដែលលើកឡើងថាមានតែជនមួយក្តាប់តូចប៉ុណ្ណោះនៅកម្ពុជាដែលធ្វើឲ្យខ្លួនឯងមានបានខណៈដែលពលរដ្ឋខ្មែររាប់សែននាក់ត្រូវរងផលប៉ះពាល់ដោយសារការរំលោភយកដីធ្លីពីសំណាក់ក្រុមហ៊ុននិងបុគ្គលមួយចំនួនដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជានោះលោកសុកអ៊ិសានបានថ្លែងយ៉ាងដូចនេះថានៅអាមេរិកក៏មិនមែនមាន40 300យានអ្នកហ្នឹងទេ40មានតែប្រមាណអ្នកហ្នឹងទេតែខ្ញុំយល់ថាអស់អាយដងតំណាងរាជរដ្ឋាភិបាលអាមេរិកគាត់ដូចជាមើលឃើញកម្ពុជានោះវាខ្មៅទាំងអស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារូបនេះបានបន្ថែមថាទស្សនវិជ្ជាស្ដែងនៅកម្ពុជាខុសគ្នានឹងទស្សនវិជ្ជាដែលមើលមកពីអ្នកនៅខាងក្រៅប្រទេសកម្ពុជានៅអាមេរិកផ្សេងកម្ពុជានៅភ្នំពេញផ្សេងបាទចឹងទេបានស្ដីថាអស់លោកដែលជាទស្សនវិជ្ជានឹងនិយាយវាអត់ត្រូវពីវិទ្យាពិតនៅកម្ពុជាទេលោកអៀងវុទ្ធីនាយកអង្គការសមត្ថៈកម្ពុជាដែលបានតាមដានការវិវត្តខាងបញ្ហាសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាយ៉ាងជាប់លាប់ដែរនោះបានថ្លែងប្រាប់ VOA នៅថ្ងៃពុធថាទោះបីជារដ្ឋាភិបាលកម្ពុជាមានសិទ្ធិឆ្លើយតបឬមិនឆ្លើយតបតាមបែបណាមួយទៅកាន់ក្រុមសមាជិកប្រសិទ្ធិភាពអាមេរិកក៏ដោយក៏រដ្ឋាភិបាលនៅតែមានកាតព្វកិច្ចឆ្លើយតបទៅតាមការចង់បានរបស់ពលរដ្ឋខ្លួនដែរចុងក្រោយគឺរដ្ឋាភិបាលជាអ្នកដែលធ្វើការសម្រេចចិត្តថាតើគួរធ្វើយ៉ាងណាដើម្បីធ្វើឲ្យបញ្ហាសិទ្ធិមនុស្សហ្នឹងឲ្យប្រឡោប្រសើរឡើងនោះគឺជាកាតព្វកិច្ចរបស់រដ្ឋជាពិសេសរដ្ឋដែលកំពុងតែធ្វើការបម្រើប្រជាពលរដ្ឋនេះឯងបាទយ៉ាងណាក៏ដោយសមាជិកព្រឹទ្ធសភាអាមេរិកទាំង7រូបបានថ្លែងនៅក្នុងលិខិតរបស់ពួកគេទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំមុននោះថាដោយសាររដ្ឋអាមេរិកគឺជាប្រទេសហត្ថលេខី1នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ពួកគេនឹងបន្តត្រួតពិនិត្យមើលការវិវត្តរបស់កម្ពុជាយ៉ាងយកចិត្តទុកដាក់តទៅទៀតរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOA តទៅទៀតនេះនាងស្រីលក្ខណានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តារដ្ឋមន្ត្រីក្រសួងការពារប្រទេសអាលឺម៉ង់បានយល់ស្របជាមួយនឹងការអំពាវនាវរបស់អាមេរិកទៅកាន់សមាជិកអង្គការអូតង់នៅអឺរ៉ុបឲ្យចូលរួមចំណែកជួយដល់សម្ព័ន្ធមិត្តរបស់ខ្លួនឲ្យបានច្រើនជាងមុនលោករដ្ឋមន្ត្រីអឺសូឡាវ៉ុនដែលយេឡែនបានថ្លែងការពីថ្ងៃសុក្រថាក
ការអំពាវនាវរបស់រដ្ឋបាលលោក Trump គឺជាការទាមទារដ៏មានយុត្តិធម៌មួយលោក Wendell Leyen បានជួបជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសអាមេរិក Jim Mattis នៅក្នុងរដ្ឋធានី Washington ដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីររដ្ឋាភិបាលក្រុងបាក់ឡាំងទំនងនឹងពង្រឹងទំនាក់ទំនងជាមួយនឹងសម្ព័ន្ធមិត្តឆ្លងមហាសមុទ្រអាត្លង់ទិកក្រោយពេលដែលប្រធានាធិបតីអាមេរិកលោក Donald Trump កាលពីខែមុនបានបង្កការព្រួយបារម្ភដោយលោកបានហៅអង្គការអូតង់ថាហួសសម័យអាលឺម៉ង់ពឹងផ្អែកទៅលើការការពារដោយយោធាអាមេរិកក្នុងអំឡុងពេលសង្គ្រាមត្រជាក់ហើយអាលឺម៉ង់នៅតែរួមចំណែកនៅក្នុងការចាយវាយទៅលើកិច្ចការពារសន្តិសុខចំនួន 2% ដែលសមាជិកអង្គការអូតង់ដទៃទៀតត្រូវបានគេរំពឹងថានឹងត្រូវចំណាយលោកស្រីអធិការបតីអង់ហ្គឡាមខលបានថ្លែងថាអាលឺម៉ង់នឹងបង្កើនការចំណាយទៅលើយោធារបស់ខ្លួនទៅថ្ងៃអនាគតក្រុមហ៊ុនសើការសម្ងាត់ឯកជនជាផ្នែកមួយនៃមុខចំនួនមួយដែលកំពុងរីកដុះដាលនៅក្នុងទីក្រុងឡុងហើយរដ្ឋាភិបាលអង់គ្លេសបានត្អូញត្អែថាខ្លួនកំពុងមានការលំបាកក្នុងការរក្សាទុកបុគ្គលិកដែលពូកែរបស់ខ្លួនដែលចាក់ចេញទៅរកការងារនៅក្រុមហ៊ុនផ្សេងៗដែលផ្ដល់ប្រាក់ខែជូនពួកគេយ៉ាងច្រើនលើសលប់ឧស្សាហកម្មដែលកំពុងរីករាលដាលនេះត្រូវបានគេកាត់ស្មានថាមានទឹកប្រាក់ដល់ទៅចំនួន 19,000 លានដុល្លារបេសកកម្មរបស់យើងគឺដើម្បីបំពេញសេចក្តីត្រូវការចំណេះដឹងនិងព័ត៌មានគ្រប់កលៈទេសៈនេះគឺជាសម្ដីដើមរបស់លោក Patrick Grayson ប្រធានក្រុមហ៊ុនស៊ើបការសម្ងាត់មួយនៅក្នុងទីក្រុងឡុងលោកបានបន្តទៀតថាតែមានអ្វីមួយដែលមនុស្សត្រូវតែដឹងបន្ថែមពីលើអ្វីដែលខ្លួនបានដឹងស្រាប់ហើយនោះនេះជាការងារដែលក្រុមហ៊ុនយើងបំពេញទីភ្នាក់ងារវិយតម្លៃអន្តរជាតិយ៉ាងធំមួយនៅសហរដ្ឋអាមេរិកបានឲ្យដឹងថារដ្ឋបាលលោក Trump ជាហានិភ័យមួយដល់ស្ថានភាពសេដ្ឋកិច្ចអន្តរជាតិហើយអាចធ្វើឲ្យមានការផ្លាស់ប្ដូរក្នុងការវិយតម្លៃអន្តរជាតិនៅក្នុងពិភពលោកទីភ្នាក់ងារវិយតម្លៃអន្តរជាតិ The Fitch Rating Agency បានឲ្យដឹងថាហានិភ័យបានកើនឡើងពីព្រោះការទូទាយអំពីគោលនយោបាយរបស់សហរដ្ឋអាមេរិកបានចុះថយនៅក្រោមរដ្ឋបាលលោក Trump ហើយបាននាំឲ្យមានការលំបាកក្នុងការទូទាយអំពីការផ្លាស់ប្ដូរគោលនយោបាយដែលអាចនាំឲ្យមានផលប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកប្រទេសទាំងឡាយដែលមានហានិភ័យខ្លាំងជាងគេដោយសារការលំបាកទូទាយក្នុងសហរដ្ឋអាមេរិកគឺបណ្ដាប្រទេសដែលមានទំនាក់ទំនងសេដ្ឋកិច្ចយ៉ាងជិតដិតជាមួយនឹងសហរដ្ឋអាមេរិកទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី